បាទជិតដល់ឱកាសបុណ្យចូលឆ្នាំខ្មែរយើងហើយហើយជាធម្មតាបងប្អូនត្រៀមបាសត្រៀមអីដើម្បីយកទៅដើរលេងបាទអញ្ចឹងពេលដើរលេងហ្នឹងមានសាច់ទឹកមានបាញ់ទឹកមានអីអញ្ចឹងទៅអញ្ចឹងបាសយើងវាត្រូវទឹកខ្លះហើយវាមិនអត់ទេហើយជាទូទៅរាល់ឆ្នាំគឺក្រោយចូលឆ្នាំសបូណាបាសខូចដោយសារត្រូវទឹកនឹងទឹកចូលនឹងឥឡូវក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីរបៀបឲ្យបងប្អូនឆែកមើលថាតើបាសហ្នឹងវាចិត្តល្អអត់គួរតែយកទៅលេងទឹកយកឲ្យត្រូវទឹកបានអត់អញ្ចឹងណាបាទអញ្ចឹងខ្ញុំបង្ហាញពីប្រភេទពួក portable តូចតូចតែប្រភេទបិទចិត្តមាន passive មានអីអញ្ចឹងណាបាទនេះគឺ JBL ប៉ុន្តែផ្សេងផ្សេងទៀតក៏អាចឆែកអញ្ចឹងដូចគ្នាដែរឲ្យតែមានកន្លែងអាចសកត់មើលខ្យល់បានបាទអញ្ចឹងនេះគឺ boom box 1នេះ boom box 1នេះ extreme 3អញ្ចឹងពួកនេះវាអត់មានការពារទឹក waterproof អីទេវាគ្រាន់តែ slash proof slash អីអញ្ចឹងណាគ្រាន់តែសាចពីលើសាច់អីបានតែបើយើងយកចលក់អត់បានទេវាអត់ proof ទេពួកនេះណាបាទហើយចាំមើលយើងឆែកទាំងអស់គ្នាថាតើមើលមិនឲ្យដឹងថាវាចិត្តមិនចិត្តមានរុនខ្យល់មានលេចឃ្លាយអត់អញ្ចឹងណាបាទអញ្ចឹងងាយៗទេបងប្អូនដូច boom box នេះអញ្ចឹងយើងគ្រាន់តែសកត់ passive វាទៅយកដៃសកត់ passive ទៅហើយពិនិត្យ passive មួយខាងទៀតថាតើពេលដែលយើងសកត់ទៅវាផតចូលអត់កាលណាវាផតចូលគឺបានន័យថាវាអត់ចិត្តទេវាមានប្រហោងតាណាមួយហើយបាទអញ្ចឹងចាំមើលយើងឆែកមើលអស់គ្នាឥឡូវខ្ញុំយកដៃមួយសង្កត់ខាងនេះភុចមកបាទខាងនេះវាលៀនចេញចេះបាទអញ្ចឹងអានេះគឺពេលយើងសកត់ទៅគឺវាអត់ផតចូលវិញទេបាទពេលយើងសកត់មកគឺវានៅនឹងនៅនឹងអញ្ចឹងណាអញ្ចឹងបែរនេះតែបាសហ្នឹងគឺវាចិត្តល្អវាអត់មានប្រហោងទេចាំមើលយើងមើលប៊ុំបក់វ៉ាន់មកគ្រឿងនេះទៀតចាំមើលខ្ញុំសកត់បាទហើយយើងពិនិត្យមើលអស់គ្នាភុចបាទអញ្ចឹងអានេះគឺផតចូលវិញណាឃើញទេឃើញពេលដែលយើងសកត់ហើយយើងຕົកមកស្ទុះគឺវាផតចូលវិញអញ្ចឹងបានន័យថាបាសហ្នឹងគឺវាអត់ចិត្តទេវាមានប្រហោងមានរុនខ្យល់ធ្លាយធ្លុះទៅណាហើយបាទអានេះខ្ញុំដោះអញ្ចឹងហើយយើងងាយស្រួលមើលទេគឺវាបែកកន្លែងនេះនេះបែករុនខ្យល់នេះបាទអញ្ចឹងវាធ្វើឲ្យមានការលេចជ្រាបអញ្ចឹងបងប្អូនអាចឆែកអញ្ចឹងទៅណាកាលណាសកត់មកហើយវាផតចូលវិញបានន័យថាបាសហ្នឹងវាអត់ចិត្តល្អទេអញ្ចឹងបងប្អូនគួរជៀសវាងមិនគួរឲ្យវាត្រូវទឹកឬក៏យកទៅលេងទឹកលេងអីដែលសើមខ្លាំងណាបាទចាំមើលអានេះមួយទៀត extreme 3extreme 3នេះគឺយើងសកត់អញ្ចឹងដូចគ្នាដែរបាទផតចូលលឿនមែនតើអញ្ចឹងកាលណាវាផតចូលលឿនអញ្ចឹងបានន័យថាបាសហ្នឹងគឺមានកន្លែងណាដែលអត់ចិត្តហើយប្រហោងរៀងធំហើយបាទប្រហោងរៀងធំបាទប្រហោងអានេះវាផតដែរប៉ុន្តែវាផតចូលយឺតបាទនេះផតចូលលឿនបាទកាលណាផតចូលលឿនអញ្ចឹងប្រហោងធំបងប្អូនយកទៅដាក់ទឹកគឺដឹងតែចូលហើយនេះផតចូលអស់លីងបាទអញ្ចឹងវិធីងាយៗក្នុងការឆែកមើលបាសថាចិត្តល្អអត់គួរដាក់ត្រូវទឹកបានអត់អីអត់គឺបងប្អូនឆែកចឹងណាបាទមកយកទៅលេងហើយអត់ដឹងថាបាសយើងចិត្តឬមិនចិត្តយកទៅលេងទឹកបាទចុងក្រោយលទ្ធផលគឺខូចអស់លុយខ្លួនឯងដែរបាទចឹងយើងឆែកចឹងទៅឃើញឃើញផតទេបាទចឹងបើផតតែប៉ុណ្ណឹងក៏មិនគួរយកទៅត្រូវទឹកដែរបាទព្រោះវាមានកន្លែងដែលអត់ចិត្តទៅហើយបាទបើចិត្តឆឹងចេះទៅអាហ្នឹងអត់អីទេបើចង់លេងក៏លេងទៅបើគួរជៀសវាងបានក៏ជៀសទៅណាហ្នឹងឯងអញ្ចឹងយើងមានប៉ុណ្ណឹងវីដេអូនេះអរគុណច្រើន